ែងខ្លួនហើយសូមព្រោះតែចូលចិត្តតែកំពុងគិតលុយមានកម្រិតចង់តែងតាំចិត្តធ្វើម្ដេចនឹងបានចង់ប្រាប់ថាខ្ញុំចូលចិត្ត fashion តែម៉ូដថ្មីថ្មីហើយខ្ញុំស្រមៃខ្លាចជាអ្នកឆ្នៃម៉ូដខ្លាចជាអ្នកល្បីពូកែឆ្នៃម៉ូដខោអាវតាន់សាម៉ៃហើយត្រូវលក់ឲ្យថ្លៃថ្លៃបើគេមិនទិញខ្ញុំក៏មិនទៅខ្វល់អីទុកស្លៀកខ្លួនខ្លួនជាស៊ុបផាតាអូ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 ហៃសូហៃសូហៃសូអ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 ូព្រោះខ្ញុំចូលចិត្តហៃសូដល់តនសម័យមកថ្មីថ្មីត្រូវតែស្លៀកមុនគេកាបបបៃជើងក៏ប្រើតែមកល្បីល្បីប៉ុន្តែវានៅតោះតែមិនមែនជាកូនទេអ្នកឆ្នៃមកទៅបីខ្ញុំនឹងឆ្នៃខ្លួនឯងហើយស្លៀកខ្លួនឯងមុនគេមិនឲ្យគេមកប្រជែងគឺត្រូវតែលក់ឲ្យថ្លៃថ្លៃបើគេមិនទិញក៏ហើយលក់ថ្លៃលក់ថ្លៃលក់ថ្លៃមកថ្មីហើយចូលអូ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 ហៃសូហៃសូហៃសូអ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 ូព្រោះខ្ញុំចូលចិត្តហៃសូពូកែស្រមៃបែបនេះចូលចិត្តបែបនេះគួរតែរកសង្សារជាកូនសេដ្ឋីទើបប្តីស្រមៃឆាប់សម្រាលមិនបាច់មកខ្វល់ផ្ដិលយកបើហេតុផលបែបនេះមិនបាច់ប្រាប់វាគ្រាន់តែរឿងយូរឬឆាប់ប្រាកដមានគូស្នេហ៍បើអញ្ចឹងមិនបាច់សម្លឹងណាឆាឆាអត់សម្លឹងអ្នកកំពុងនិយាយនឹងមែនទេឆ្លាមលេទេមីមីស្រឡាញ់គ្នាទៅណាចាំគិតដែរក៏ចូលចិត្តដែរតែលឿនពេកគិតថាចាំដែរចាំណាបើព្រមថ្ងៃនេះយ៉ាងមិនដែរព្រោះខ្ញុំចូលចិត្តហៃសូដល់តនសម័យមកថ្មីថ្មីត្រូវតែស្លៀកមុនគេកាបបបៃជើងក៏ប្រើតែមកល្បីល្បីប៉ុន្តែវានៅតោះតែមិនមែនជាកូនទេថេមានត្រឹមក្រៃស្រមៃបើខ្លាចជាអ្នកឆ្នៃមកថ្មីខ្ញុំនឹងឆ្នៃខ្លួនឯងហើយស្លៀកខ្លួនឯងមុនគេមិនឲ្យគេមកប្រជែងគឺត្រូវតែលក់ឲ្យថ្លៃថ្លៃបើគេមិនទិញលក់ថ្លៃលក់ថ្លៃមកថ្មីហើយចូលអូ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 អ